លោកទេសរតមន្ត្រីសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងបញ្ជាក់ថាកិច្ចព្រមខែមីនាឆ្នាំ 2022កម្រងការងាររៀបចំច្រកទ្វារព្រំដែនអន្តរជាតិស្ទឹងបត់បានណងអៀនដែលក្រុងប្រើប្រាស់ថវិកាសាងសង់ប្រមាណ 28.3 លានដុល្លារអាមេរិកបានសម្រេចការសាងសង់ប្រមាណ 80% កណ្ដាលសញ្ញាសាម 30%ហើយតាមផែនការគម្រោងក្រុងនឹងបញ្ចប់ការសាងសង់នៅបំណាច់ខែឧសភាឆ្នាំ 2022 ឆ្នាំ 2023ខាងមុខលោកទេសរតមន្ត្រីសុនចន្ទថលបានថ្លែងបញ្ជាក់យ៉ាងដូចនេះនារសៀតថ្ងៃទី 20 ខែមីនាឆ្នាំ 2023ក្នុងឱកាសដឹកនាំប្រតិភូក្រសួងចុះពិនិត្យវឌ្ឍនភាពការងារគម្រោងការងាររៀបចំច្រកទ្វារព្រំដែនអន្តរជាតិស្ទឹងបត់បានណងអៀនដោយមានការចូលរួមអមដំណើរពីសំណាក់ថ្នាក់ដឹកនាំនិងមន្ត្រីជំនាញពាក់ព័ន្ធជាច្រើនរូបតេតងនឹងការងាររៀបចំច្រកទ្វារព្រំដែនអន្តរជាតិស្ទឹងបត់បានណងអៀន លោកទេសរតមន្ត្រីសុនចន្ទថលបានថ្លែងដូចនេះថាសូមជម្រាបថាកិត្តមកដល់ពេលនេះគាត់ធ្វើបានជាង 82% ហើយការក្រុងទុកនឹងបញ្ចប់នៅខែឧសភានេះជាការអះអាងរបស់ក្រុមហ៊ុនសាំងសុងប៉ុន្តែយើងមកមើលឃើញផ្ទាល់ភ្នែកហើយយើងយល់ថាខែឧសភាក៏ប្រហែលជាមិនហើយដែរទោះជាមានថាវិការគ្រប់គ្រាន់ក៏យើងខ្ញុំយល់ឃើញថាមិនហើយដែរលោកទេសរតមន្ត្រីបានឲ្យដឹងទៀតថាដោយសារតែមានជំងឺ កូវីដ-19កម្រងនេះត្រូវបានពន្យាពេល2លើករួចមកហើយលើកទី1ជាង100ថ្ងៃលើកទី2 200ថ្ងៃឥឡូវបើចង់ឲ្យពន្យាបីទៅ4ថ្ងៃថែមទៀតយើងអាចពន្យាពេលឲ្យបានប៉ុន្តែវាអាស្រ័យលើកិច្ចសន្យាដែរបើហួសរយៈពេលកំណត់ណាមួយគឺដល់ពេលត្រូវផាកពិន័យហើយតែឥឡូវយើងបានឯកភាពជូនគាត់ដល់ខែ5ចាំមើលទៀតថាខែ5នេះហើយបានប៉ុន្មានភាគរយទៀតមកដល់ខែ3នេះក៏ធ្វើបាន 82% ហើយការក្រុងទុកនឹងមកចាប់នៅខែ5ប៉ុនយើងមកមើលផ្ទាល់ផ្នែកហើយយើងយល់ឃើញថាខែ5ក៏មិនហើយដែរណាមិនហើយដែរទោះជាមានថាវិការគ្រប់គ្រាន់ក៏យើងខ្ញុំមិនជឿថាខែ5ធ្វើហើយទេណាក្រុមហ៊ុនសាំងសុងបានថាគាត់ធ្វើបាន 82% ប៉ុនលុយដែលគេបង់ជូនគាត់នេះបានទឹម40%ទេដូច្នេះគាត់ខ្វះថាវិការដែលយកទិញសម្ភារៈ อันนั้นก็ลึกลางอยู่บ่ยิงจังนะปานนี้ខ្ញុំថាក្រុមជំនាញយើងខ្ញុំថាបើគាត់មានលុយសពថ្ងៃ100%ធ្វើបាន82%បើបាន82%ក៏យើងមិនជឿថាខែ5ហើយដែរបាទអញ្ចឹងមានការពិភាក្សាទៀតដែរពាជ្ញាលើកទី1 100ថ្ងៃជា164ថ្ងៃទី1ដែរក៏មកពាជ្ញា200ថ្ងៃ30ទៀតលើថាចង់ឲ្យពាជ្ញា3 4ថ្ងៃទៀតដែរបាទអានពាជ្ញា ចំណោកើពុំកុកត្រាមានពេលវេលាយើងអាចអនុញ្ញាតឲ្យពាជ្ញាបានតោះហួសរយៈពេលណាមួយនោះចាប់ដើមទៅផាកពីនៃហ្នឹងចូលដល់កាលនៃផាកពីនៃប៉ុន្តែយើងលើចាំខែ5ចុះព្រោះថាយើងឯកភាពជូនគាត់ពាជ្ញាដល់ខែ5ហើយយើងចាំមើលថាខែ5នេះធ្វើបានប្រមាណភាគរយ ជាមួយនឹងភាពយឺតយ៉ាវនៃការសាងសង់ដោយសារតែថាវិការមិនទាន់បានទម្លាក់គ្រប់គ្រាន់សម្រាប់ក្រុមហ៊ុនសាំងសង់នេះ លោកទេសរតមន្ត្រីសុនចន្ទថលបានឯកដឹងទៀតថាក្រសួងនិងពិភាក្សាជាមួយភាគីថៃដើម្បីជំរុញពន្លឿននៃទេវវិធីក្នុងការទម្លាក់ថាវិការឲ្យក្រុមហ៊ុនសាំងសង់ឲ្យបានលឿនដើម្បីអាចបញ្ចប់គម្រោងនេះឲ្យទាន់តាមផែនការដែលនឹងត្រូវបញ្ចប់ក្នុងខែឧសភាខាងមុខនេះផងដែរឥឡូវយើងខ្ញុំនឹងពិភាក្សាជាមួយថាគាត់ស្នើសុំថាវិការឲ្យប៉ុន្តែថាវិការមិនទាន់មកដល់អញ្ចឹងយើងនឹងគិតគំពិភាក្សាជាមួយខាងភាគីថៃ ឲ្យជំរុញនីតិវិធីរបស់គាត់នេះដើម្បីបើកលុយជូនអ្នកសាងសង់ឲ្យទាន់ពេលវេលាដើម្បីខាងសាងសង់គាត់មានលុយទៅទិញសម្ភារៈមកធ្វើកិច្ចការនេះបានចប់សព្វគ្រប់ទាន់ពេលវេលាបាទណាយើងមានជំរុញអញ្ចឹងនេះជួយជំរុញខាងនីតិវិធី បើតាមលោកទេសរតមន្ត្រីសុនចន្ទថលគោលបំណងធំនៃការកសាងស្ពានស្ទឹងបត់បានណងអៀន ដើម្បីបញ្ជាការកកស្ទះចរាចរណ៍នៅប៉ោយប៉ែតដោយរថយន្តដឹកទំនិញទាំងអស់គឺត្រូវឲ្យឆ្លងកាត់លើស្ពាននេះហើយសម្រាប់ភ្ញៀវទេសចរគឺនៅតែបន្តឲ្យតាមច្រកប៉ោយប៉ែតដដែលផងដែរសូមបញ្ជាក់ផងដែរថាគម្រោងរៀបចំច្រកទ្វារអន្តរជាតិស្ទឹងបត់ត្រូវបានបើកការដ្ឋានសាងសង់នៅថ្ងៃទី 22ខែមេសាឆ្នាំ 2019ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលមានទំហំទឹកប្រាក់ចំនួនប្រមាណ
មកហើយ